សួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី12ជីទីមន្ត្រីថ្ងៃនេះយើងវិលមកជួបលោកគ្រូសាធារណៈថ្មីម្ដងទៀតនៅមេរៀនចម្ពោះ2មេរៀនទី1ដដែលជួបជាមួយខ្ញុំបាទយិនអៀងជាគ្រូរូបវិជាមកពីវិទ្យាល័យបាក់ទូកថ្ងៃមុនខ្ញុំបានបង្រៀនបងប្អូនអំពីវិធីបង្កើតសមីការរលកទូលវិធីបង្ហាញឲ្យឃើញថាផលសងផាសរវាងលំញ័រត្រង់ប្រពន្ធ នឹងលំញောត្រង់អឹមហើយលោកគ្រូក៏បានបង្ហាត់អំពីរបៀបបង្ហាញឲ្យឃើញថាប្រភពនឹងលំញောយោស្របផាសគ្នាប្រភពនឹងលំញောយោឆោមផាសគ្នាអញ្ចឹងលោកគ្រូបានបង្ហាត់ចប់នៅសមីការរលកទល់រួចហើយថ្ងៃនេះលោកគ្រូនឹងតទៅមេរៀនថ្មីមួយទៀតចំណុចថ្មីមួយទៀតនៅក្នុងមេរៀននឹងដដែលប៉ុន្តែ មុននឹងលោកគ្រូតទៅនឹងចំណុចថ្មីនៃមេរៀននេះលោកគ្រូមិនភ្លេចក្នុងការរំលឹកនៅលំហាត់ដែលលោកគ្រូបានដាក់ពីមោងមុនទេអញ្ចឹងដើម្បីជួយស្កែសរុបដល់បងប្អូនលោកគ្រូនឹងស្កែលំហាត់កិច្ចការផ្ទះជាមួយបងប្អូនទាំងអស់គ្នាអញ្ចឹងសូមបងប្អូនតាមដានបាទជាមួយលោកគ្រូនេះគាត់ណាកិច្ចការផ្ទះទាំងអស់គ្នាបាទកិច្ចការផ្ទះ ទី1គេដាក់ថាចូលរកលក្ខណ្ឌកើតមានរលកមេកានិចនេះលោកគ្រូបានបង្ហាត់ឲ្យរលកមេកានិចគឺជារលកមួយដែលកើតចេញពីការដែលធ្វើឲ្យមានលំញ័រនៅក្នុងមជ្ឈដ្ឋានមួយបាទការបញ្ជូនទៅជួយនៅក្នុងមជ្ឈដ្ឋានមួយហៅថារលកមេកានិចអញ្ចឹងរលកមេកានិចដើមីបង្កើតឲ្យមានរលកមេកានិចនោះខ្ញុំបានបង្ហាត់កូនឲ្យថាមាន3ចំណុច ចំណុចទី1គឺត្រូវតែមានបាទណែត្រូវតែមានអីគេលំយោលកលំយោលកនេះគឺជាកម្លាំងដ៏សកម្មមួយដែលធ្វើឲ្យមានចលនាលំយោលកើតឡើងបាទនេះជាចំណុចទី1ដើម្បីបកស្រាយប្រឡោគមេកានិចចំណុចទី2បាទចង់បកស្រាយប្រឡោគមេកានិចត្រូវតែមាន matching ដែរអាចធ្វើឲ្យប្រឡោគបរលបានដូចជា matching រលកដាល់លើកខ្សែបាទដូចជាម៉ច្ចដ្ឋានដែលអូនរលាស់កទេលដូចជាម៉ច្ចដ្ឋានដែលអូនរលាស់កម្បារព្រំបាទអាហ្នឹងស័ក្តិសិងតែជាម៉ច្ចដ្ឋានដែលអាចរលកដាល់បានបាទនៅមានជាសរតតទៀតចំណុចទី3ម៉ច្ចដ្ឋានត្រូវតែអាចធ្វើអន្តរកម្មគឺជាអំពើបាទទៅវិញទៅមកនឹងគ្នាជាប់ជាប់គ្នាបាននេះគឺជាលក្ខខណ្ឌដែលធ្វើឲ្យកើតមាននៅរលកមេកានិចបាទ ចំណុចទី2គេសួរតើចូលឲ្យនិយមន័យជំហានរលកអូខេអញ្ចឹងខ្ញុំបានបង្ហាត់ហើយហើយជំហានរលកយើងអាចនិយាយធៀបទៅនឹងពេលគឺជាចងាយចោះដែលរលកដាល់បានក្នុងមួយខួបហ្នឹងជំហានរលកទី1ទី2ជំហានរលកគឺជាចងាយដែលគេវ៉ោះពីកពូររលកមួយទៅកពូររលកមួយទៀតបាត់បន្ទាប់នេះគឺជានិយមន័យ ជំហានរឡោកអញ្ចឹងបងប្អូនបានធ្វើរួចអស់ហើយក្រាន់តែផ្ទៀងផ្ដាត់ជាមួយលោកគ្រូអញ្ចឹងអរគុណចំពោះការធ្វើលំហាត់ណាដែលកិច្ចការផ្ទះដែលលោកគ្រូបានដាក់ឲ្យអញ្ចឹងកូនមើលថ្ងៃនេះតើលោកគ្រូមានចំណុចថ្មីអ្វីមួយដែរយកមកបង្ហាញកូនតើចំណុចថ្មីនោះលោកគ្រូចង់ឲ្យបងប្អូនចេះអីបាទកូនៗមើលអញ្ចឹងយើងតាមដានទាំងអស់គ្នាបាទនៅថ្ងៃនេះលោកគ្រូមាន3ចំណុច បាទចំណុចទី3នេះគឺសិក្សាពីគោលការណ៍នៃរលកចឹងក្នុងចំណុចទី3នេះខ្ញុំចែកចេញជាពីរចំណុចតូចតូចបាទទី1ខ្ញុំចង់ឲ្យបងអូនចេះនិយមន័យរលករំរួតបាទបន្ទាប់មកពេលដែលអូនយល់ពីនិយមន័យរលករំរួតហើយឲ្យបងអូនចេះធ្វើផលបូកអនុគមរលក2បាទដែលមាន2រឹកច្រើន ដែលមានអំភ្លីទិតដូចគ្នាឬក៏អំភ្លីទិតខុសខុសគ្នាបាទនេះគឺជាវត្ថុបំណងរបស់លោកគ្រូថ្ងៃនេះបាទអូខេអញ្ចឹងកូនមើលតាមនាងៗអ្នកគ្នាបាទវិជាសម្បទាគឺលោកគ្រូត្រូវលើកយកមកបង្រៀនគឺគោលការណ៍នํារួតនៃរឡោកនៅក្នុងគោលការណ៍នํារួតនៃរឡោកនេះលោកគ្រូឲ្យបងប្អូនចេះឲ្យនយោបាយឲ្យបងប្អូនចេះបាទធ្វើប្រហែលវិធីបុក แหนអនុគមរលក2ឬក៏ច្រើនបាទដែលមានអំតិតិដូចគ្នាឬក៏ខុសគ្នាមានផាសដើមខុសគ្នាបាទអញ្ចឹងបងប្អូនមើលតើគេបូកដោយមជ្ឈួរបាយណាអូខេនេះកូនមើលព័ត៌មានបានច្បាស់លាស់នៅក្នុងការជំរុញនៃរលកបាទទី2แหนខ្ញុំចង់ឲ្យបងប្អូនដឹងថាការរៀនមុខវិជ្ជានេះវាមានសារប្រយោជន៍យ៉ាងណា ចឹងបងប្អូនគួរតែកាត់ខំប្រឹងប្រែងបាទអញ្ចឹងយើងមើលកុំឲ្យខាតពេលយើងចាប់ផ្ដើមអូខេបន្តការសាស្ត្រទាំងអស់គ្នាជាមួយលោកគ្រូបាទអញ្ចឹងបងប្អូនមើលបាទចំណុចទី3ណាយើងសិក្សាពីគោលការណ៍តម្រួតនៃរដ្ឋលោកមានន័យថាយ៉ាងម៉េចពាក្យថាតម្រួតបាទអញ្ចឹងជាជាដំបូងអូនត្រូវស្គាល់ពាក្យថាតម្រួតបាទ ពាក្យថាតម្រួតមានន័យថាអវយវ័យដែលយើងដាក់ឲ្យវាត្រួតលឺគ្នាបាទដូចជាអឺយើងដាក់អត់ត្រួតលឺគ្នាឲ្យបានច្រើនចឹងទៅយើងដាក់សត្វតបលូយើងដាក់ត្រួតត្រួតលឺគ្នាចឹងមកអញ្ចឹងអានឹងពាក្យថាតំតម្រួតមានន័យថាវាត្រួតលឺគ្នាទេអញ្ចឹងតើគោលការណ៍តម្រួតនៃរឡងនោះមានអត្តន័យយ៉ាងដូចមួយដេចណា តើកលការរំរួតនៃរោគនោះមានអត្តន័យយ៉ាងដូចម្តេចអញ្ចឹងកូនបងប្អូនមើលទាំងអស់គ្នាបាទទី1ខ្ញុំឲ្យនិយមន័យមួយក្នុងក្នុងចំណុច3គឺខ្ញុំចង់ឲ្យបងប្អូនចេះរកនិយមន័យអញ្ចឹងនិយមន័យគេថាម៉េចគេថាបើគេមានរោគ2ឬក៏ចរានដាលក្នុងមជ្ឈដ្ឋានតែមួយបាទបើវាដាលក្នុងមជ្ឈដ្ឋានខ្សែខ្សែតែមួយបើវា វេទាក្នុងមជ្ឈដ្ឋានទឹកទឹកតែមួយបើវេទាក្នុងមជ្ឈដ្ឋានខ្សោខ្សោតែមួយនោះអនុគមរលកបាទនោះអនុគមរលកហ្នឹងអនុគមរលកគូបបាទពាក្យថាគូបគឺយើងមានអនុគមចាប់ពី2ឡើងទៅបាទស្មើនឹងផលបូកអនុគមរលកទាំងអស់ចូលគ្នាណាបើយើងមាន2អនុគមរលក2តយករលកនំរួតតាមគោលការណ៍របស់វិគ្ត្រូវយក អនុគមរលកទី1បូកអនុគមរលកទី2បើវាមានច្រើនយើងបូកអនុគមរលកនឹងតោលគ្នាតៗគ្នាទៅអញ្ចឹងកូនមើលឧបមាថាលោកគ្រូមានអនុគមរលកមួយសរសេរក្រមទម្រង់ sinuoid ដែលមានរាង y អងស្មើ y អង x នៃ t ណាហើយអនុគមរលកមួយទៀត y d ជាអនុគមរលករាង x នៃ t ដែលអនុគមរលកទាំងពីរនេះ ដ ᅡᆯ នៅក្នុងមជ្ឈដ្ឋានទី1អញ្ចឹងបើដ ᅡᆯ នៅក្នុងមជ្ឈដ្ឋានទី1តាមគោលការណ៍តម្រួតបើលោកគ្រូតាង YX និតិជាអនុគមរលកតម្រួតនោះយើងទាញបានបាទនោះយើងទាញបាន YX និតិជាអនុគមរលកតម្រួតត្រូវយកអនុគមរលកនីមួយៗនេះបូកប្រចូលគ្នាលោកគ្រូសូមបញ្ជាក់ជូនប្អូនតិចថា អនុគមរលកនេះមួយៗនេះបូកបញ្ចូលគ្នាបានលុះត្រាតែអនុគមរលកនេះមានពុលសាសង់ដូចគ្នាបាទកាលណាអនុគមរលកនេះមានពុលសាសង់ដូចគ្នាបាទមានពុលសាសង់ដូចគ្នាវាត្រូវតែមានខូបវាត្រូវតែមានជំហានរលកវាត្រូវតែមានតាហ្វ្រេកង់ដូចគ្នានេះយើងបូកអនុគមសនុយសាអ៊ីតនេះចូលគ្នាបានលុះត្រាតែ អនុគមស្ន ույ សអេតទាំងអស់នោះមានពលសាសុងមានខួបនិងហ្វ្រេកងដូចគ្នាមានន័យថាខួបហ្វ្រេកងឬក៏ពលសាសុងរបស់អនុគមរលកនីមួយៗក៏ដូចជាខួបហ្វ្រេកងនិងពលសាសុងរបស់អនុគមរលកតម្រួតដែរមានន័យថាបើអនុគមរលកទី1បាទវិលដល់លើមុំទេ អនុគមលោកទី2ក៏វិលដល់លបឿនមុំ θ អូមេហ្គាអញ្ចឹងអនុគមលោករំលួតក៏វិលដល់លបឿនមុំអូមេហ្គាឬក៏ពុលសាស្យងអូមេហ្គានឹងដែរឃើញណាអញ្ចឹងយើងឃើញថាកាលណាយើងនិយាយអំពីលំយោលបាទឬក៏រំញយអាអូមេហ្គានេះគេហៅថា fre កង់មុំក៏បានពុលសាស្យងក៏បាននៅពេលដែលយើងសិក្សាពីលចលនាអាអូមេហ្គាហ្នឹងគេឲ្យឈ្មោះថាលបឿនមុំបាទអញ្ចឹងកូនមើលតើ ពេលដែលយកអនុគមរលក2នឹងបោកប្រជោគ្នាមានរឿងអីកើតឡើងតាមានបាតុភូតអីកើតឡើងនេះកូនណាអញ្ចឹងយើងឃើញថាដើម្បីយកអនុគមរលក2នឹងបោកប្រជោគ្នាបានទៅជាអនុគមរលកតម្រួតនេះមួយតើវាមានរឿងអីកើតឡើងអញ្ចឹងវាត្រូវមានរឿងពីរធំៗកើតឡើងអញ្ចឹងបងប្អូនតាមដានជាមួយលោកគ្រូតើរឿងពីរធំៗកើតឡើងនោះមានស្អីខ្លះអញ្ចឹងកូនកូនមើលបាទ បាទនេះគឺបង្ហាញអំពីរលកដាលនៅក្នុងមជ្ឈដ្ឋានមួយបាទអញ្ចឹងរលកដាលនៅក្នុងមជ្ឈដ្ឋាននេះឧទាហរណ៍ថាវិជាមជ្ឈដ្ឋានខ្សែចោះបាទវាដាលនៅមជ្ឈដ្ឋានខ្សែអញ្ចឹងរលកទី1ដាលពីឆ្វេងទៅស្ដាំអ្នកឃើញណារលកទី1ដាលពីឆ្វេងទៅស្ដាំដោយប្រអអនុគមរបស់វាគឺ y អររលកមួយទៀត បាទដាលពីស្ដាំទៅឆ្វេងខ្ញុំតាងអនុគមន៍របស់វាទៅទៀត y'd ណាពេលដែលរលកដាលមកយើងឃើញថាបើសិនជារលកនេះមាន phase ដើមដូចគ្នាពេលដែលវាជួបគ្នានៅត្រង់ចំណុចនេះខ្ញុំតាងដោយ y គឺស្មើនឹង y អង+ y'd ពេលដែលវាជួបគ្នាកូនកូនឃើញថា នៅត្រង់ចំណុចនេះកូនៗឃើញថា amplitude នៃអនុគមន៍រលកទ្រុឌទ្រោតបើលោកគ្រូຕ່າງ A ជា amplitude នៃអនុគមន៍រលកទ្រុឌទ្រោតនោះ A ត្រូវតែធំជាង A អងគឺជា amplitude នៃអនុគមន៍រលកទី1ឬក៏ A ធំជាង amplitude នៃអនុគមន៍រលកទី2អញ្ចឹងនៅពេលដែល រលកដាលពីប្រភពខុសគ្នានៅក្នុងមជ្ឈដ្ឋានតែមួយមកប៉ះគ្នាយើងឃើញថាអំពេតិតវិកាន់តែខ្ពស់វាកាន់ខ្ពស់ទៅខ្ពស់ទៅដោយសារតែអនុគមទាំងពីរនេះវាមានថាស្របគ្នាឃើញទេវាអាចអំពេតិតរបស់អនុគមរលកទី1និងអំពេតិតរបស់អនុគមរលកទី2មានលំដាប់ស្មើគ្នាវាអាចអំពេតិតនៃអនុគមរលកទី1និងអនុគមរលកទី2ខុសគ្នា អ <an> ញ <coughs> ្ចឹងកាលណាពេលវាមានផាសដូចគ្នាពេលតែជួបគ្នានោះយើងឃើញថាអំភិតិទ្ធត្រូវតែមានទម្ល ਾਈ ធំជាងអាអងឬក៏អំភិតិទ្ធមានទម្ល ਾਈ ធំជាងអាអាដើអញ្ចឹងចំណុចដែលវាជួបគ្នាតកន្លែងនេះគេឲ្យឈ្មោះថាបាទពុទ្ធអង្គទេររងបាទពុទ្ធអង្គទេររងនៅកន្លែងនេះគឺគេឲ្យឈ្មោះថាជាបាទពុទ្ធអង្គទេររងសងបាទអញ្ចឹងបាទពុទ្ធអង្គទេររងសង នៅក្នុងរលកគោលការណ៍តម្រួតនៃតឡោកនេះມັນព្រឹមឲ្យបងប្អូនចេះអំពីផលបូកអនុគមសិនស្ដីស្ដីចូលគ្នាទេប្រាប់យើងឲ្យដឹងអំពីកាលណារលកដាលជួបគ្នាបាវាអំពីតិធំជាមុនគេចាថាគេហៅថាចំណុចជួបគ្នានេះគឺហៅថាបាទពុទ្ធអង្គទេវរងហើយបាទពុទ្ធអង្គទេវរងនៅកន្លែងនេះគឺជាបាទពុទ្ធអង្គទេវរងសងបាទយើងយក គោលការណ៍តម្រួតតអនុវត្តនៅក្នុងមេរៀនបាទទូតអង្គទេវរងទៀតគឺនេះកូនអញ្ចឹងនេះចំណុច1បន្ទាប់មករលកក៏ដើរហួសទៅបាទនេះក្នុងករណីអំភ្លិតិដេដឡុកអាចខុសគ្នាអាចដូចគ្នាប៉ុន្តែផាសដើមរបស់វាយើងមើលនេះវាផាសដើមវាដូចគ្នាអញ្ចឹងកូនបណ្ឌិតធ្វើលក្ខណ្ឌមួយទៀតបាទកូនបណ្ឌិតលក្ខណ្ឌមួយទៀតជាមួយលោកគ្រូយើងឃើញថា រលកទី1បាទវាដาลពីនេះទៅរលកទី2វាដาลពីនេះទៅបាទយើងឃើញថាអនុគមរលកទាំងពីរនេះវាឆោមផាស់គ្នាអាមួយនៅលើមួយនៅក្រោមពេលដែលវាដาลមកជួបគ្នាបាទពេលដែលវាដาลមកជួបគ្នាយើងឃើញថាបើសិនជាអាំភ្លីទ ூட் នៃអនុគមរលកទី1 និងអមរិតិទ្ធិនៃអនុគមលោកទី2វាមានតម្លៃស្មើគ្នាពេលដែលជួបគ្នាវាបំលែងខ្តិចវាធ្វើឲ្យ y តម្រួតនេះមានតម្លៃស្មើ0អញ្ចឹងកាលណាកាលណាយើងឃើញថាអឺអមរិតិទ្ធិនៃលោកតម្រួតឬក៏អនុគមលោកតម្រួតមានតម្លៃស្មើ0អញ្ចឹងអាហ្នឹងគេថាបាតុភូតបែបហ្នឹងគេឲ្យឈ្មោះថាបាតុភូត អង្គធិការវរងដែរប៉ុន្តែលក្ខណ្ឌបាទពុទ្ធអង្គធិការវរងបំផ្លាញឃើញណាអញ្ចឹងចង់ឲ្យមានបាទពុទ្ធអង្គធិការវរងសងធ្វើឲ្យអមរិទ្ធិតិអតេបរមាទៅចង់ឲ្យបាទមានបាទពុទ្ធអង្គធិការវរងបំផ្លាញធ្វើឲ្យអមរិទ្ធិតិស្មើសូន្យទៅអញ្ចឹងលុះត្រាតែអមរិទ្ធិតិស្មើគ្នាពេលវាជួបគ្នាអញ្ចឹងបាទហើយវាឈមគ្នាពេលដល់មកជួបគ្នាវាបំផ្លាញអស់ក៏ប៉ុន្តែ បາງអំលីតិនេះវាអត់ស្មារតីទេវាបំលែងដែរក៏ប៉ុន្តែវាមិនបំលែងអត់អស់ទេវាអាចបំលែងអស់វាអាចបំលែងអត់អស់បើសិនជាអំលីតិនោះវាខុសគ្នាវាមិនបំលែងអត់អស់ទេបាទមានន័យថាអំលីតិនៃក្នុងលោកតម្រួតអាចបាទតូចជាងអំលីតិនៃអនុគមលោកនីមួយៗប៉ុន្តែបើសិនជាអំលីតិនោះមានលម្អៃស្មារតីគ្នានោះយើងឃើញថាពេលដែលវាជួបគ្នា កើតមានតបាតុភូតមួយទៀតគេឲ្យឈ្មោះថាបាតុភូតអង្គធិរងបំផ្លាញឃើញទេគុនអញ្ចឹងលក្ខណៈរៀនគោលការណ៍ទ្រមរត់នៃក្រឡោកនេះគឺយើងយកទៅអនុវត្តនៅក្នុងបាតុភូតអង្គធិរងអញ្ចឹងបងប្អូនយកចិត្តទៅដាក់ឃើញទេគុនបាទនេះខ្ញុំបង្ហាញអំពីលក្ខខណ្ឌអនុគមលោក2ដាលក្នុងមជ្ឈដ្ឋានទី1មានផាសរនេះអានេះ អនុគមលោក2ដាលក្នុងមជ្ឈដ្ឋានទី1តែមានផឈមឈមគនេះវាបង្កើតបានទៅជារឿងធំពីរគឺអាងទៀបរងសោកនិងអាងទៀបរងប្លាញបាទអូខេអញ្ចឹងបងប្អូនមើលតទៅទៀតឥឡូវនេះខ្ញុំបងបាននិយាយអំពីនិយមន័យនៃរលកនំរួតហើយក៏បានបញ្យល់ពីបាតុភូតជូនបងប្អូនអស់ហើយអញ្ចឹងចាញ់ពីនិយមន័យបាទរលកនំរួតលោកគ្រូនិង នាំប្អូនទៅរកការធ្វើផលបូកអនុគមស្ន ույ សស្អ៊ីត2បាទដែលមាន amplitude ដូចគ្នាតែ phase ដើមខុសគ្នាអូនមើលបាទគោលការណ៍ត្រំរូតនៃរលកស្ន ույ សស្អ៊ីតអញ្ចឹងអនុគមរលកដែលយើងយកមកសិក្សានេះគឺជាអនុគមរលកស្ន ույ សស្អ៊ីតដែលលោកគ្រូបានបង្ហាត់កូនសិស្ស ica របស់វាគឺ y ស្មើ a sin d omega t + phi ណាលោកគ្រូបានហាត់កូនហើយអានឹងវិធីបង្កើតនឹងដោយ phi នេះគឺជាផាសដើមដែលគេសិក្សានៅគណៈពេលតេស្មើ0 omega យើងឲ្យឈ្មោះថាហ្វ្រេកង់មុំឬក៏បូលសាស្យក a យើងឲ្យឈ្មោះថាអាំពលតិកយើងអាចសរសេរថា a ស្មើនឹង y max បាទ Amplitted គឺជាបំលាស់ទីអតេបរមាធៀបទៅនឹងទីតាំងលំលំនឹងឧទាហរណ៍ថាអញ្ចេះនេះអឥឡងកា숑ចាឆអញ្ចឹងនេះត្រង់ចំណុចនេះគេហៅថា Amplitted នេះជាទីតាំងលំនឹងអញ្ចឹង Amplitted គឺជាបំលាស់ទីអតេបរមាធៀបទៅនឹងទីតាំងលំលំនឹងអញ្ចឹងកូនកូនបិលថ្ងៃនេះខ្ញុំនឹងមកប្រាប់កូនឲ្យដឹងអំពី ការធ La ្វើផលបោកអនុគមរលករំរត់2ដែលមាន amplitude frequency ជំហានរលកដូចគ្នាបាទដូចគ្នាតែ phase ខុសគ្នានេះមាន amplitude frequency ជំហានរលកដូចគ្នាបាទតាជំហានរលកដូចគ្នាខូបដូចគ្នា frequency ដូចគ្នា pulse season ដូចគ្នាហើយ phase ខុសគ្នាតើយើងអនុវត្តតាមវិធីណាអញ្ចឹងកូនៗមើលណាកូនណាហ៎ បាទឧទាហរណ៍ថាលោកគ្រូមានអនុគមរលកទី1សរសេរក្រមទម្រងពីនេះគឺរលកដាល់ពីឆ្វេងទៅស្ដាំការខ្ញុំបានបង្ហាត់ពីការបកកាត់អនុគមរលកហើយរលកដាល់ពីឆ្វេងទៅស្ដាំដកលោកគ្រូមានអនុគមរលកមួយទៀតបាទយើងឃើញថានេះជាអមលីទីនរលកទី1នេះជាអមលីទីនរលកទី2យើងឃើញថាអនុគមរលកទាំងពីរនេះមានអមលីទីតដូចគ្នា តែខុសផាគ្នាបាទវាអាចខុសផាគ្នាស្របផាគ្នាក៏បានឲ្យតែអមរេទីតដូចគ្នាតើយើងបូកអនុគមសនុយស្អិតនិងຢាដោយវិធីណាតាមរូបមន្តអីអញ្ចឹងកូនមើលទាំងអស់គ្នាអញ្ចឹងបើកូនឃើញថាអនុគមលោក2មានអមរេទីតដូចគ្នាទោះបីជាផាស់ខុសគ្នាក៏ដោយដូចគ្នាក៏ដោយយើងត្រូវប្រើរូបមន្តកដិតជា1ដែលគេឲ្យឈ្មោះថា sin b + sin c ឬក៏ sin a + sin b អញ្ចឹងតាមគោលការណ៍តម្រួតបើ yx នីតេជាអនុគមលោកតម្រួតរវាងអនុគមលោកទី1និងអនុគមលោកទី2យកអនុគមលោកទាំងពីរនឹងបូកប្រចូលគ្នាបានទៅជារលកតម្រួតអញ្ចឹងដោយសារតែអំពីទិទនេះដូចគ្នាយើងទូបីជាផាសដូចគ្នាផាសខុសគ្នាក៏ដោយយើងត្រូវអនុវត្តតាមរូបមន្តគណិតវិទ្យាមួយបាទយើង ត្រូវអានវត្តតាមរូបមន្តគណិតវិទ្យាមួយណាកូនណាគឺតាមរូបមន្ត sin p + sin q នេះកូនណា sin p បាទ+ sin q បាទអញ្ចឹងការណា sin p + sin q កូនទាញបាន2ដក cos p - q ចែកនឹង2 sin p + q ចែកពេលแหน่កូនเด้อអញ្ចឹងកូនមើលវិធីគុណមានលក្ខណៈត្រឡប់លោកគ្រូអាចចេះសិនពេបើគួយចាញ់ពីមុមកក៏បានអញ្ចឹងយើងមានអនុគមលោក2មាញ់នឹងដោយសារតែវាមានអំរិទ្ធិតិទដូចគ្នាអញ្ចឹងនាំឲ្យលោកគ្រូទាញបានកូនកូនមើលនាំឲ្យលោកគ្រូទាញបាន y x នៃ t នោះវាមេគុណ2យើងដាក់ទៅដែរ2បាទ

kx - omega t + kx - omega t + c បាទចែកនឹង2បន្ទាប់មកលោកគ្រូចាប់ផ្ដើមពលាតបាទវាបាន 2a កោអ្នកគាត់ណា kx ពលាតវងកោ kx - omega t - kx -kx +បាទ -kx +អូមេហ្គា t - phi ទាំងអស់នេះយកមកចែកនឹង2តោលនេះ sin kx -អូមេហ្គា t + kx ដកអូមេហ្គាធីបូកហ្វ <laughs> ីទា então... ំងអស់នេះយកមកចែកនឹង2ខ្ញុ <laughs> ំចាប់ដ <laughs> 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 ើមសរុបបូកក엑នឹងដកក엑អស់ដកអូមេហ្គានឹងបូកអូមេហ្គាអស់អញ្ចឹងនៅសល់2បាទអកោដកហ្វីឬ2ស៊ីនអនមើល អឺសិនគឺអេកេកូនអឺកាអិចដកអូមេហ្គា1 Φ លើ2កូនកូនឃើញតាមរយៈរូបមន្តគណិតវិទ្យាកូនកូនឃើញតាមរយៈរូបមន្តគណិតវិទ្យាកោសនៃមុំដក α សមានឹងកោសនៃមុំ α ឃើញទេកូន កោនៃមុំដកអាល់ហ្វាគឺស្មើនឹងកោអាល់ហ្វាអញ្ចឹងនាំឲ្យលោកគ្រូទាញបាន 2a កោ phi លឺ2បាទនេះ gx - omega t + phi លឺ2អញ្ចឹងដូចនេះសមីការរលកទ្រួរត់ក្នុងករណី amplitude ដូចនេះ គឺ y កូនមើល x នៃ t បាន 2a កោ ஃ លើ2បាទសមីការនេះ gx -អូមេហ្កា t + v លើ2សមីការនេះគឺជាសមីការរលកទ្រួត់ណែដែលយើងសិក្សាក្នុងកាលៈទេសៈ amplitude ដូចគ្នាដែលយើងសិក្សាក្នុងករណី amplitude ដូចគ្នាដែលមានបាទតម្លៃប្រ pend នេះខ្ញុំតាងវាជា amplitude ឬក៏វាស្មើនឹង y ម៉ាក់បាទអញ្ចឹងឬក៏ y ម៉ាក់អញ្ចឹងចង់សិក្សាពិបាកពោទអង្គតេបរងសងចង់សិក្សាបាទពោទអង្គតេបរងប្លាញ់គឺគេសិក្សាទៅលើ amplitude នឹង នៅគាត់គេសិក្សាទៅលើអំភ្លីទីតឹងមុននឹងសិក្សាទៅលើអំភ្លីទីតឹងនេះកូនត្រូវស្គាល់អំពីដែនកំណត់របស់កោសឃើញទេដែនកំណត់របស់កោសយើងឃើញតែកោសនេះណាធំបំផុតគឺស្មើនឹង +1 តូចបំផុតគឺស្មើនឹង -1 អញ្ចឹងក្នុងករណីបើគេឲ្យ f នេះស្មើ0នៅគាត់ណា ក្នុងករណីបើគេឲ្យຟីនេះស្មើ0បាទកូនមើលក្នុងករណីគេឲ្យຟីស្មើ0កាលណាគេឲ្យຟីស្មើ0ណាកូនណាលោកគ្រូគ្រាន់តែនិយាយសិនលោកគ្រូអត់សរសេរជូនកូនច្រើនទេបាទកាលណាគេឲ្យຟីស្មើ0បានសេចក្តីថាអនុគមរលកទាំងពីរហ្នឹងវាស្របផាសគ្នាអញ្ចឹងបើអនុគមរលកទាំងពីរហ្នឹងវាស្របផាសគ្នា យើងឃើញថាបាកោវីបាវីស្មើ0វីចៃ2គឺ0អញ្ចឹងកោវ0ស្មើ1បាកោវ0ស្មើនឹង1មានន័យថាអំរិទ្ធិតិតបវីជាអំរិទ្ធិតិតអតេបរមាបាវីជាអំរិទ្ធិតិតអតេបរមានោះយើងទាញបានបាទភូតនឹងគេឲ្យឈ្មោះថាបាទភូតអង្គតេប្រងសងណាបាវីនេះស្មើនឹងផៃបាទ ស្មើនឹង파이랏យ៉ាងបាទគេថាអនុគមរលកទាំងពីរនេះមាន phase ជ្រោមគ្នាអញ្ចឹងបើ파이បើ phi នេះស្មើ파이파이ចែក파이លេខ2គឺកោស90អញ្ចឹងកោស90ស្មើ0បើកោស90ស្មើ0យើងឃើញថា amplitude វាក៏0អញ្ចឹង a រលកដំណរុតរបស់វានេះក៏0អញ្ចឹងបាតុភូតបែបហ្នឹង គេឲ្យឈ្មោះថាបាតពុទ្ធអង្គទេវរំបំលែងព្រោះវាបំលែងខ្ទេចឃើញណាអញ្ចឹងលោកគ្រូនឹងបកស្រាយជូនបងប្អូននៅពេលដែលបងប្អូនរៀនពីបាតពុទ្ធអង្គទេវរងបាទនេះគឺតែក្រាន់ថ្ងៃនេះលោកគ្រូចង់ឲ្យបងប្អូនចេះប្រារូបមន្តកណិតវិជាមួយគឺ sin p + sin q យកមកអនុវត្តនៅក្នុងរឡោកទម្រួតបាទក្នុងរឡោកទម្រួតកណិតរ័យអំលិតិតដូចគ្នាទោះបីជាផាសដើម ដោយគ្នាខောက်គ្នាក៏ដោយគឺបងប្អូនប្រើតាមស៊ីន பே បូកស៊ីនគួរគ្រប់រំハត់ទាំងអស់បាទអញ្ចឹងការបង្រៀនរបស់គ្រូនៅថ្ងៃនេះបានបញ្ចប់មេរៀនហើយប៉ុន្តែមុននឹងបញ្ចប់ទាំងស្រុងលោកគ្រូសូមរំលឹកបងប្អូនឡើងវិញក្រោយពីលោកគ្រូបានមករៀនមកបាទមើលចូលឲ្យនិយមនៃលោករំរួតណាកូនណាបាទទេអរគុណនេះ បាទគឺមានរលកពីរគឺច្រើនដាក្នុងវិជ្ជាឋានតែមួយនោះអនុគមរលកគូបស្មើនឹងផលបូកអនុគមបាទរលកទាំងអស់ចូលគ្នាបាទយើងថែមពីរលកទាំងអស់ចូលគ្នាក៏បានអ្នកកូនណាបាទអញ្ចឹងមើលអញ្ចឹងកូនកូនត្រូវយកមេរៀននឹងទៅមើលណាកន្លែងទៅនឹងបាទកូនអត់មើលទេពិបាកតិចបាទរលកណាកូនណាឃើញបងប្អូនគិតថាអូរលកពិបាកអញ្ចឹងបងប្អូនតាមដានជាមួយលោកគ្រូ បើបងប្អូនតាមដានហើយបងប្អូននេះបងចាក់មើលម្ដងហើយម្ដងទៀតណាកូនណាអញ្ចឹងមើលអញ្ចឹងលោកគ្រូសូមឲ្យកូនកូនធ្វើការតាមដានរបស់គ្នាណាបាទអញ្ចឹងមេរៀនរបស់យើងចប់តែត្រឹមនេះប៉ុន្តែមុននឹងបញ្ចប់លោកគ្រូត្រូវដាក់កិច្ចការផ្ទះជូនបងប្អូនសិនបាទក្ឡោបបងប្អូនអាចធ្វើបានណាកូនណាមើលដាក់កិច្ចការផ្ទះ បាទគឺរឡុកស្នយស82មានសមីការនេះ y អងបបណ្ណឹងបាទ y d បបណ្ណឹងអ្នកគនណារកអំភ្លីតទី t នៃរឡុកតម្រួតបាទរកអំភ្លីតទី t នៃរឡុកតម្រួតអញ្ចឹងយើងឃើញថាយើងកលែកបិឆាច់បាទយើងកលែកបិឆាច់ឃើញទេអនុគមរឡុកទាំងពីរមានផាសដូចគ្នាអញ្ចឹងកាលណាបងប្អូនកលែកបិឆាច់ឃើញអនុគមរឡុកទាំងពីរមានផាសដូចគ្នា អូនចប់កំអាខ្វល់ផាសដើមអីណាអូនចប់អាខ្វល់ពីផាសដើមអញ្ចឹងគ្រាន់តែឃើញអំពីតិចដូចគ្នាបងប្អូនត្រូវចាំថាបងប្អូនត្រូវប្រើរូបមន្តកណិតវិទ្យាមួយគឺ sin p + sin q អញ្ចឹងកូនប្រើរូបមន្ត sin p + sin q ហើយកែនីតាតាមកណិតវិទ្យាទៅបងប្អូននឹងដោះស្រាយលំហាត់នេះបានយ៉ាងរលូនណាកូនណាបងប្អូនដោះស្រាយលំហាត់នេះបានយ៉ាងរលូនតែខ្ញុំបានសរសេរជូនបងប្អូនអំញមិញនេះបាទអរគុណ ចំពោះការតាមដានការបង្រៀនរបស់លោកគ្រូនៅថ្ងៃនេះហើយលោកគ្រូសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អបាទជាផុតពីជំងឺ Covid ហើយសូមឲ្យមានអនាគតល្អគ្រប់គ្រប់ព្រះសូមអរគុណសូមជម្រាបលា